សួស្តីប្រិយមិត្តទាំងអស់ជាទីគោរពវិលមកជួបគ្នាសាជាថ្មីនៅក្នុងវីដេអូនេះខ្ញុំបានសូមណែនាំនៅរថយន្តមួយគ្រឿងសម្រាប់បងប្អូនដែលកំពុងត្រូវការយកទៅប្រើប្រាស់លក្ខណៈក្រុមគ្រួសារចំពោះរថយន្តមួយគ្រឿងនេះបងប្អូនអាចមើលម៉ាកតម្លៃព្រមទាំងឆ្នាំផលិតនៅផ្នែកខាងក្រោមនៃវីដេអូនេះចំពោះលេខទូរស័ព្ទវិញបងប្អូនអាចមើលនៅក្នុងចំណងជើងក្នុងករណីបងប្អូនរកមិនឃើញទេបានន័យថាឡាននេះគឺត្រូវបានលក់បាត់ហើយជាចុងក្រោយប្រសិនបើបងប្អូនមានបំណងចង់លក់ឡានសូមបងប្អូនទំនាក់ទំនងមកខាងយើងខ្ញុំតាមរយៈគណនី Facebook ខេមការ168ទីតាំងលក់ឡានស្រុកខ្មែរហើយប្រសិនបើបងប្អូនមានបំណងចង់ឲ្យការផ្សាយរបស់យើងខ្ញុំបន្តដំណើរទៅមុខទៀតជានិរន្តរ៍សូមបងប្អូនមេត្តាជួយឧបត្ថម្ភតាមសទ្ធាតាមរយៈគណនីធនាគារដែលបានបង្ហាញជូនហើយជាចុងក្រោយនេះសូមបងប្អូនរីករាយទស្សនានៅកម្រងរូបភាពរបស់ឡានមួយគ្រឿងនេះដែលបានជាប់នឹងប្រទេសសូមអរគុណ។